ខ្ញុំដឹងច្បាស់ថារដ្ឋាភិបាលលោកហ៊ុនសែនក្រុមរបស់គាត់អាជ្ញាធរគាត់នឹងបញ្ជាមិនអោយមានការផ្សព្វផ្សាយទូលំទូលាយជាពិសេសការផ្សាយផ្ទាល់នៃសវនកម្មការងាររបស់ព្រះករុណាព្រះមហាក្សត្រសម្តេចព្រះនរោត្តមសីហមុនីជាមួយនឹងបណ្ដាមេដឹកនាំអាស៊ានបានន័យថាប្រមុខរដ្ឋឬក៏ប្រមុខរដ្ឋាភិបាលនៃរដ្ឋអាស៊ាននោះទេពីព្រោះមូលហេតុដែលសំខាន់បំផុតយើងដឹងហើយហ៊ុនសែនមិននិយាយទេបាទប៉ុន្តែយើងអាចយល់បានបកគោណាលោកមានសមត្ថភាពជជែកការងារជាភាសាបារាំងក៏បានជាភាសាអង់គ្លេសក៏បានដូច្នេះប្រសិនបើមានការផ្សាយផ្ទាល់វិញណាហ៊ុនសែនគ្រាន់តែជាលេខាម្នាក់ឈរអែបអែបបកគោណាហើយចាំងក់ក្បាលតែប៉ុណ្ណឹងទេប៉ុន្តែបកគោណាជាអ្នកជជែកអំពីការងារជាតិទំនាក់ទំនងរវាងកម្ពុជាជាមួយនឹងបណ្ដារដ្ឋអាស៊ានហើយក៏កិច្ចសហប្រតិបត្តិការនៅក្នុងផ្ទៃក្នុងអាស៊ានផងដែរបកគោណាមានសមត្ថភាពជជែកអំពីរឿងហ្នឹងអញ្ចឹងអាចមើលឃើញច្បាស់ថាបកគោណាមានសមត្ថភាពខ្ពស់បាទសមជាមេដឹកនាំជាតិពិតប្រាកដម្នាក់ក្នុងការនាំជាតិឲ្យរួចផុតអំពីគ្រោះថ្នាក់នៃបញ្ហាជាតិធំធំបានខុសពីហ៊ុនសែនបាទដែលដឹកនាំពុំមានអ្វីក្រៅតែពីពីបង្កគ្រោះបែកបាក់ជាតិហើយនឹងធ្វើឲ្យជាតិកាន់តែខ្សោយដោយសារថ្ងៃអានេះទី1ទី2យើងតាមដានមកទៅលោកហ៊ុនសែនមិនដែលឲ្យមានការផ្សព្វផ្សាយអំពីព្រះរាជសកម្មភាពរបស់បកគោណាទេសូមបីតែកន្លងមកខ្ញុំបានដឹងព័ត៌មានពីអ្នកការទូតជប៉ុនខ្ញុំប្រាប់ពីតែអ្នកការទូតជប៉ុនអញ្ចឹងចុះបានប្រាប់ឲ្យរដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងណានៅពេលដែលបកគោណាយាងទៅបំពេញព្រះរាជទស្សនកិច្ចនៅប្រទេសជប៉ុនណាឲ្យតោកោកអីហ្នឹងជួយផ្សព្វផ្សាយផងពីព្រោះគេអត់ចង់ផ្សព្វផ្សាយផងហ្នឹងគេផ្សាយព័ត៌មានខ្លីខ្លីបាទដោយបកគោណានឹងមានឋានៈពជាប្រជាពលរដ្ឋធម្មតាអត់មានកិច្ចការអីសំខាន់អញ្ចឹងណាដោយបកគោណាដូចគឹមសុកអញ្ចឹងណាមានកិច្ចការអីផ្សាយព័ត៌មានខ្លីៗចោលអញ្ចឹងណាតែបកគោណាគឺជាប្រមុខរដ្ឋត្រូវផ្សាយឲ្យល្អឥតល្អន់ជាពិសេសបើទូរទស្សន៍ណាមិនផ្សាយតតកទូរទស្សន៍ជាតិកម្ពុជានឹងក៏ត្រូវតែផ្សាយដែរបាទតែគេបិទចោលបាទហើយអ្នកការទូតជប៉ុនបានជំរុញគេអត់និយាយអីច្រើននៅជប៉ុនគេនិយាយតែសច្ចការទេគេជំរុញឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយអំពីព្រះរាជសកម្មភាពរបស់បកគោណាផងហើយថ្ងៃនេះតាកតងទៅនឹងសវនកម្មរបស់បកគោណាជាមួយនឹងបណ្ដាមេដឹកនាំនៃរដ្ឋអាស៊ាននានាហ្នឹងខ្ញុំបានផុសខ្ញុំផុសភ្លាមទៅមួយម៉ោងក្រោយទៅឃើញលោកហ៊ុនសែនផុសជាក្រោយជាធម្មតាគ្មានអ្នកណាផុសមុនហ៊ុនសែនទេគ្មានអ្នកណាផុសបានមុនហ៊ុនសែនទេមែនទេព្រឹត្តិការណ៍អញ្ចឹងហ៊ុនសែនយកមុខហើយប្រសិនបើនោះជាមុខធំរបស់ហ៊ុនសែនប៉ុន្តែមិនមែនមុខធំរបស់ហ៊ុនសែនមុខធំបកគោណាហ៊ុនសែនអាចចង់ផុសផងណាតើដល់ខ្ញុំផុសមួយម៉ោងហើយតើបានហ៊ុនសែនចាប់ដើមផុសតាមក្រោយហើយតើដល់ខ្ញុំផុសមួយម៉ោងហើយតើបានឃើញបញ្ជាឲ្យកូនចៅគាត់ទៅផុសនៅលើផេករបស់បកគោណា Royal du Cambodge បាទយើងឃើញទេគឺជាការព្យាយាមបិទនៅសកម្មភាពទាំងឡាយណាសមត្ថភាពនៃការនាំចម្រើនដល់ជាតិគឺបិទចោលទាំងអស់ទុកតែមុខរបស់ហ៊ុនសែនតែប៉ុណ្្នឹងឯងប៉ុន្តែបើនិយាយអំពីមុខរបស់ហ៊ុនសែនឃើញយើងឃើញស្រាប់សូម្បីតែរឿងនាឡិកាដែលគ្មាននរណាគេអបអសាទរផងហ៊ុនសែនផ្សាយហើយផ្សាយទៀតមិនភ្លេចទេបាទប៉ុន្តែតើការបិទនេះចំណេញអីខាតអីដែរដល់មុខមាត់របស់ប្រទេសកម្ពុជាលោកគឹមសុខនិយាយពីកម្ពុជាអត់មានចំណេញអីទេកម្ពុជាជាមានខ្សាត់នៅក្នុងប្រទេសហ្នឹងហើយបើមានការលើកឡើងថាបើប្រទេសមួយហើយដឹកនាំកិច្ចប្រជុំកម្ពុជាដ៏ធំដូច្នេះហើយហាក់បីដូចជាធ្វើឡើងសម្រាប់តែវត្តមានរបស់លោកហ៊ុនសែនធ្វើឡើងសម្រាប់តែសាទរទៅដល់អំណាចរបស់លោកហ៊ុនសែនហ្នឹងតើមានប្រយោជន៍អីទៅសម្រាប់រាជាណាចក្រមួយនេះបាទលោកគឹមសុខនិយាយពីជាតិមិនចាំបាច់ដល់បកគោណាផងទាំងអស់គ្នា
Nè na cả đời đã miên smartphim miên tu sân vi sai là o đam bay chiết bạch chiết bỏ rát xăm mạnh cả đời trực bạc ở cả miên cả chủ rùm bạc ở cả ở miên cả sắp sai bạc cuốt bạc chênh kìa đam bay phal bà giáo ở rộ bọc bạc tế chiết hãy bằng dây bì bạc cô na vĩnh lúc miên smartphim sạp lúc sạp xóm sạp đôi chân nè bà sân bà lực đam cáng ai đất non cách ca sầm khăn rồi bỏ chia đối chiếu vị sai ca tu đầu xua bà câu na đối chia vị sai mà nuốt sụt thoa cả bát cả hòm Campuchia đó là ai bà câu na đất non chẳng tư bà mô lùi bàn chả ăn chiêng hai sách chả rách chiêng chỉ vì sách sách chả rách trong ca chai lùi bà câu na trong squal lục chất bà na lục miên kẹt là nây dịp hiếp nâng sách chả rách dịp hiếp trong ca chai viê lơ cùng rong nia nia chỉ vì sách cùng rong chùm nuôi ấy đang chịu đàm mình ao ấy xong bấy tầm miên bà nhà hà cần lo mọc khi ông bàn đắng nếu bê là khi ông thlọp trên chỗ ván xong bấy tầm miên bà nhà hà cả ma pi bay rư có sở rong pi bay rư có khít na môi đà vì mình xong tùm non dù tầy chạy chun bà chia bò rát nông ẩm nai bà câu na nắng á nhẹ na hiên bật biệt bật băng ấy cứ bà cô na lúc đây ai lúc mà ăn nhà ăn phơi thì mấy tên tao lúc ăn xong nè nông ca chai vi nông ca chui bị chia bò rồi tôi chỉ nói person bà bà cô tu nè ti đối chỉ cả các bạn cả hôm Campuchia cách ca sầm kêu hoàn toàn lơ mà hoàn trai chỉ pi xe cách ca ca tu tẹt tông từ nâng pha bà giáo Campuchia thay bà cô na nó miên bà giáo nè sầm hẹp chiết rồi bà dương hãy xem này dây mà đang tiếp mẹ tao bà câu na thế bà dân này em bị chết cứ tao ác nè chắc bạn sẽ đây phiền bạn bây giờ tao bắt tay bà quân bây giờ cái này ở trong trời tử thay thằng nô chiên cùng nôm cái này từng ơ từng côn ra tại ở vật bật ẩm bơ mafia bật kê bật ai hãy ụt thạc luôn khăn nẹ ná kê xò xa